ដើម្បីសួរប្រិញ្ញាបត្រអ្នកសិក្សាសុសស្អីកូនកូនសិក្សានិស្សិតទាំងអស់ជាទីនឹករលឹកចាយើងបានជួបគ្នាទៀតហើយเนาะជួបគ្នានៅតាមកញ្ចក់ទូលសាបឬក៏កញ្ចក់ទូលទួតាមរយៈការរៀនពីចំងាយគឺការសិក្សាពីចំងាយនេះដោយសារតើយើងបានជួបនៅវិបត្តិសកលគឺការជួបនៅជាមួយរៀបតបកិច្ចសកលណាឬក៏ម្យ៉ាងទៀតក៏អនុញ្ញាតបានថាការអភិវឌ្ឍនៃបច្ចេកវិទ្យាខណៈពេលដែលពីមុនមកយើងមិនទាន់មានលក្ខណៈទូលាយទេសម្រាប់ការសិក្សារបៀបនេះចា តែលោកនេះគឺយើងបានជួបគ្នាហើយចាស់ជួបតាមរយៈអឺការរៀនសូត្ររបៀបថ្មីចាអញ្ចឹងដល់គ្រូសុំបង្ហាញឈ្មោះតិចសិនដល់គ្រូឈ្មោះថាដល់គ្រូកងសុខុមមកពីវិទ្យាល័យបាក់តោកខេត្តអឺភិសាខ្មែរអញ្ចឹងការដែលយើងបានមកជួបជុំគ្នាគ្នានៅក្នុងការរៀនពីចម្ងាយនេះគឺដោយសារតែមានការសហការរវាងក្រុមហ៊ុនទូរទស្សន៍ចល័ត Smart ជាមួយនឹងគ្រឹះអប់រំយើងធ្វើការថតអឺជាខ្សែវីដេអូសម្រាប់ មេរៀននៅក្នុងកម្មវិធីសិក្សានេះសម្រាប់ចែកជូនដល់ប្រិញ្ញាបត្រអប់រំក៏ដូចជាកូនៗសិស្សានុសិស្សដើម្បីធ្វើយ៉ាងណាជួយបំពេញបន្ថែមកលែងតែខ្វះចន្លោះក្នុងការសិក្សារបស់ប្រិញ្ញាបត្រក៏ដូចជាកូនៗឲ្យកាន់តែគ្រប់គ្រាន់ហើយធ្វើយ៉ាងណាឲ្យមានចំណេះដឹងលើមេរៀនដែលយើងបានសិក្សានេះឲ្យកាន់តែច្បាស់ច្បាស់លាស់ចាស់អូខេអញ្ចឹងថ្ងៃនេះគឺលោកគ្រូបានសុខសុកទុកពេញថ្ងៃទេតែកូនសូមចូលទៅដល់មេរៀនយើងតែម្ដងដោយសារតែពេលវេលាយើងមិនអនុញ្ញាតទៅកូនណាអញ្ចឹងអ្វីដែលលោកគ្រូចង់បានគឺការសិក្សារៀននេះឲ្យកាន់តែត្រឡប់ត្រលាយ រឿងហ្នឹងគឺធ្វើយ៉ាងណាឲ្យកូនកាន់តែច្បាស់លាស់សម្រាប់យកទៅជាតុននៅក្នុងការប្រើប្រាស់ចាស់តោះយើងចូលទៅដល់អ្វីដែលជាខ្លឹមសារមេរៀនយើងតែម្ដងទៅមុនតំបងគឺជាតម្លប់គឺយើងតែតែរំលឹកមេរៀនចាស់តិចសិនកូនណាអញ្ចឹងនៅក្នុងមេរៀនចាស់មកមុននេះគឺយើងបានសិក្សាហើយទៅលើរឿងដូចយ៉ុតរឿងដូចយ៉ុតគឺបានសិក្សាឆាកទី11ទី12ទី13និងទី14អញ្ចឹងយើងបានសិក្សា4ឆាកបន្ថែមទៀតណាកូនណាហើយយើងនៅសល់ឆាកទី15 16 17 18អញ្ចឹងនៅក្នុងឆាកទី11 12 អលនក៏សូមរំលឹកទៅដល់អ្វីដែលកូនបានរៀនហើយទិញមើលតើកូនចាំបានប៉ុណ្ណាទីមួយតាប្រជាបានត្រាស់បញ្ជាអឺដោយមួយដឹកគណៈពេលដែលរៀបចំឲ្យមានអ្នករៀងនោះជួបតតលជាមួយយော့តប្រជាបានត្រាស់បញ្ជាដោយមួយដឹកគណៈពេលមានការរៀបចំឲ្យអ្នករៀងនោះជួបតតលជាមួយយော့តប្រជាបានត្រាស់បញ្ជាឲ្យយកទៅតែមកជួបជាមួយអ្នករៀងនោះហើយមានការរៀបចំជាក្បួនជាຂະຫນາດឯធំទៅណា ចាស់តើបែបរឿងនោះនឹងបានជួបចំគ្រាជាមួយនឹងយោបវិភាកសាគ្នានាយីគ្នាឲ្យដាច់ស្អាតពីរឿងអ្វីដែរកំពុងតែកាត់ឡើចាគណៈពេទ្យដែលអ្នករឿងនោះគិតថាយោបនោះប្រមាវិជាសាគិតថាយោបនោះប្រហើនណាហ៊ានស្លាប់សុបបីតបងឆ្លាច់ណាគណៈពេទ្យដែលយោបគិតថាផ្លូវបងឆ្លាច់នោះគឺជាស្ថិររបស់ផែនដីមិនគ្រប់វិជារបស់មេតបគឺជាស្ថិរក្រោយខ្នងចាអូខេមួយទៀតតើអ្វីបានជាលេខឆិត និយាយថាខ្លាចតាតិជវិសអាមិនបានចេញនិចឈិតនិយាយថាខ្លាចតាតិជវិសមូលហេតុសំខាន់និចឈិតនេះឯងដែលឆ្លត់ចាញ់ដៃសង្គ្រាមនៅក្រៅការបង្ក្រាបរបស់តិជវិសហើយដោយសារតាតិជវិសនេះគឺជាមេតបម្នាក់ដែលខ្លាំងពូកែមេតបម្នាក់ដែលល្បីល្បាញមេតបម្នាក់ដែលមិនដាល់ចាញ់លឺសមរភូមិណាមួយទេអញ្ចឹងអាចបានចេញនិចឈិតខ្លាច កំពតនិជិតអត់តន់ដឹងពីស្្វ័យដៃរបស់កូនចៅចំនួនក្រោយជាសះចំណុចរបស់នាយជុំមាសទេអញ្ចឹងបាននាយជុំអឺនិជិតនិយាយថាហ្មិចខ្លាចអីខ្លាចតែនាយជុំមាសមួយទេឥឡូវជុំមាសស្លាប់បាត់ហើយនឹងមានអីគួរខ្លាចចាអាហ្នឹងនៅពេលដែលមិនតន់បានឃើញស្្វ័យដៃក៏សាប់តែស្មានធ្វើឲ្យមានការបរាជ័យគឺដោយសារតើការប្រមាទនេះឯងចាអូខេតោះឥឡូវយើងចូលតើអ្វីដែលជាក្រុមសាមមេរៀនយើងប្រចាំថ្ងៃនេះអញ្ចឹងគឺយើងទី1គឺយើង អពត្តិដែលយើងបានសាខ្មងរិម៉ងនេះគឺវត្ថុំណងរបស់យើងគឺឲ្យកូនស្គាល់ពីដំណើររឿងក្នុងឆាកបន្តបានន័យថាចៅបង្ហាញពីដំណើររឿងនៅក្នុងឆាកបន្តនៅក្នុងឆាកបន្តរហូតដល់ចប់នេះតើគេចង់និយាយពីអីមួយទៀតចេះសង្ខេបរឿងបានត្រឹមត្រូវបង្ហាញពីស្ថានភាពរឿងហើយដំណើររឿងហើយឲ្យចេះធ្វើការសង្ខេបរឿងបានត្រឹមត្រូវនឹងដែលជាវត្ថុំណងរបស់យើងហើយអញ្ចឹងបើសិនជាយើងមានវត្ថុំណងចឹងហើយជាការរំពឹងទុករបស់យើងនោះគឺអី ក <smungkinan> ូនអាចស្គាល់ពីដំណើររឿងបានច្បាស់លាស់ប្រិយមិត្តអាចដឹងដំណើររឿងបន្តបានច្បាស់លាស់រហូតដល់ចប់ហើយមិនធំតែប៉ុណ្ណោះទេប្រិយមិត្តក៏ដូចជាកូនកូនសិស្សសាស្ត្រសិស្សចេះធ្វើការសង្ខេបរឿងរហូតដល់ចប់បានត្រឹមត្រឹមត្រូវអានេះដែលជាការចងបាននឹងការរំលងទុករបស់យើងសម្រាប់ការសិក្សាទៅលើឆាក់បន្តលិះចា៎ អូខេតោះឥឡូវយើងកុំអោយខាពេលវេលាយើងចូលទៅដល់អ្វីដែលជាខ្លឹមសារមេរៀនរបស់យើងទៅយើងសូមសង្ខេបរឿងនេះគឺតចប់អ្ហកូនណាតចប់ហើយហើយយើងចាប់ដើមទៅលើឆាកទី15ពេលយោតត្រឡប់ពីសមអភូមិវិញជំទាវសែនបានចេញមកទទួលអបអរសាទរនិងជ័យជម្នះរបស់យោតចាអូខេអញ្ចឹងបាទនេះថានៅពេលដែលយោតត្រឡប់ពីសមអភូមិវិញទៅដល់កំពង់ស្ពាយណាជំទាវសែនក៏បានចេញមកទទួលស្វាគមដោយរាក់ទាក់ក៏ប៉ុន្តែហាក់ដូចជាមានចិត្តសពូនបន្តិច70ពូនបន្តិចទីសាអីនៅ អោតចេញអោតត្រឡប់មកពីសមុទ្រភូមិវិញគឺមកទាំងគូបាទតែគ្រូហ่าនឹងសិស្សក៏ប៉ុន្តែនៅពេលនេះឃើញមកតែម្នាក់ព្រោះអត់មានចិត្តធានសពូនរៀងចិត្តរៀងពិបាកចិត្តតិចក៏ប៉ុន្តែមិនអីយ៉ាងក្រោយនឹងក៏បានម្នាក់ត្រឡប់វិញដែរចាជុំទិសស្ថានបានជុំវត្ថុនុសវរិដូចជាស្រោមខ្នាយប៉ដិនប្រមាជ្ឈជ័យដល់យោតបាទនេះថានៅពេលដែលយោតត្រឡប់ពីសមុទ្រភូមិនឹងជុំទិសស្ថានក៏បាន បព្វៈនៅវត្ថុអនុស្សាវរីយ៍ឲ្យយកដែរដូចជាជូនជាស្រោមខ្នាយប៉ដិនឲ្យកុំច្រឡំកូនណាកាលណាគេយកស្រោមខ្នាយប៉ដិនគេមិនដែរយកទៅដេកទេហើយតាប៉ដិននេះពិតតាប៉ដិនកំចៃមកពីណាប៉ដិនគឺយើងខ្ចីមកពីបរទេសគឺខ្ចីមកពីសៀមអញ្ចឹងគេប៉ដិនកម្មប៉ដិននេះសពបែបយ៉ាងមយទកាយឯណាកូនគឺជាការតាំងទុកជាអនុស្សាវរីយ៍ណាស្រោមខ្នាយប៉ដិនកម្មាជោជ័យកម្មាជោជ័យមិនយកគេបងកោកើតថាស្រោមខ្នាយប៉ដិនមិនណាគេយកទៅ បានជូនទុកជាសុវរិទ្ធទុកជានុសរិដូចជាស្ងខ្នៃប៉ដិនដូចជាក្រមាចោជេជូនដល់ยอดដល់ຕະຫຼອດពីសមរភូមិទទួលបានជាជំនះលឺសឹកទៅអឺជំទៀងបានប្រាប់ពីប្រាប់ដល់ยอดនៅបំណងរបស់គាត់ដែលចង់រកពរិយាឲ្យยอดអញ្ចឹងអឺស្ទិវិសែនក៏ប្រាប់ថាអឺនេះគឺជារង្វាន់សម្រាប់ជូនยอดមធនុសរិដូចជាស្ងខ្នៃប៉ដិនក្រមាចោជេតែនៅរង្វាន់មួយទៀតដែលជំទៀងរកឲ្យยอดមិនទាន់បាន ហើយបំងនឹងគឺអរង្វាន់នឹងគឺបំងរបស់ជំទៀងដែលគិតតាំងពីគ្រូរបស់យតនៅរួមម្លេះចាអញ្ចឹងនោះគឺអីយតក៏បានសួរសួរនាំថាតើជារង្វាន់អីអញ្ចឹងយតបានសម្ដែងទឹកចិត្តអឺសំទោសតទៅទៀតអឺជំទៀងបានប្រាប់ពីដល់យតនៅបំងរបស់គាត់ដែលចង់រកវេយឲ្យយតចាអញ្ចឹងយតបានសម្ដែងទឹកចិត្តរបស់ខ្លួនចំពោះជំទៀងស្រែនហើយបានបញ្ជាក់ពីបំងរបស់ខ្លួនដែលបានលួតស្រឡាញ់ស្រ្តីម្នាក់យូរខែមកហើយ ចាំសូមអោយជំទាវសែនឈប់និយាយរឿងនឹងសិនតើចាំនិយាយពេលក្រោយហើយជំទាវសែនរៀបចំជប់លៀងអបអរសត្វតើជាជំនះរបស់យော့ចាក្រោយនេះនៅពេលដែលជំទាវសែនប្រាប់ថាអឺនៅរង្វាន់មួយទៀតដែលជំទាវរកអោយយော့បានតន់បានគឺសុខភាពមង្គលរបស់យော့នៅពេលដែលនាយពីសុខភាពមង្គលរបស់យော့ជំទាវសែននិយាយចឹងតើយော့ប្រាប់ថាអឺក៏កុំអានរឿងនឹងអី កបទៅខ្លួនគាត់នឹងបានលួចស្រឡាញ់ស្អីម្នាក់ຢູ່ខែហើយស្អីនោះបអើនៅឆ្ងាយឆានព្រោះជើងមេឃតែបអើនៅចិត្តគឺចិត្តបង្កាយនឹងឯងចាក៏ប៉ុន្តែក៏បាននិយាយរឿងនឹងអីគេលុតថាដឹងទៅជំទៀងមិននិយាយមិនមិនព្រមទៅដឹងអោយអញ្ចឹងក៏ឈប់និយាយពីរឿងស្អីទៅដឹងនឹងទៅឈប់រគូនិយាយឈប់ពីការនិយាយរឿងរគូសកលទៅជំទៀងសានក៏បានរៀបចំរៀបចំពិធីឲ្យយោតលើពេលដែលយោតនឹងអឺត្រឡប់ពីសម័យភូមិជោគជ័យហើយក៏ជប់លៀងអបអរសាទរនឹងជ័យជំនះរបស់យោតចា ចឹងនៅក្នុងឆាកទី15នេះគឺយើងចប់ប៉ុណ្្នឹងអើកូនណាតោះឥឡូវចូលទៅឆាកទី16នាងម៉ៃបានទៅផ្ទះយော့តដើម្បីស៊ូនាំរឿងរ៉ាវខ្លះខ្លះខណៈពេលដែលនាងបានដឹងថាយော့តបានពឹងពាក់ចាស់ទុំឲ្យចូលទៅទៅដឹងជំទាវស្រែនចាស់នេះនាងម៉ៃមិញដឹងហើយណានាងម៉ៃគឺជាកូនអង្គញារបស់កូនរបស់អង្គញាព្រមស َيْ ស្វីប្រសាទដប់នាងម៉ៃបានលួចឆ្លងយော့តក៏ប៉ុន្តែយော့តមិនបានសម្ដែងទឹកចិត្តរបស់ខ្លួនចំពោះនាងម៉ៃទេ នៅពេលនេះនឹងម៉ៃបាត់ដឹងថាយອດពឹងពោចាស់ទុំឲ្យចូលទៅទៅដឹងចិត្តអសរែនហើយនៅពេលដែលយອດត្រឡប់ពីសមរភូមិណាវិហាដូចជាសឹកស្នាជាមួយនឹងម៉ៃពេកអញ្ចឹងធ្វើឲ្យនឹងម៉ៃយល់ច្រឡំយល់ច្រឡំថាយອດផាជាស្រឡាញ់នាងហើយអញ្ចឹងក៏នៅពេលដែលយល់ច្រឡំអញ្ចឹងក៏ស្រាប់តែទៅពឹងពោចាស់ទុំឲ្យឃើញយອດពឹងពោចាស់ទុំឲ្យចូលទៅដឹងចិត្តអសរែនវាចាស់ហាក់ដូចជាឆ្ងល់នេះបើសិនយើងនិយាយលេងណាកូនណា ឆ្លង A បែប so ទៅទៅដល់ B អញ្ចឹងចាការពិតនឹងម៉ៃអត់តន់យល់ពីអារម្មណ៍របស់អឺយោអទេចាអញ្ចឹងក៏នឹងម៉ៃឆ្ងល់ក៏ធ្វើមិនដាច់យោតអឺយោកំពុងបង្ហាត់សេះនៅអតិលៀនពេលឃើញនឹងម៉ៃទៅរកដូច្នោះក៏បានមកសួរនំអញ្ចឹងពេលដែលកំពុងបង្ហាត់សេះហ្នឹងណាដល់ពេលដែលឃើញនឹងម៉ៃទៅអញ្ចឹងក៏បានមកសួរនំថាអឺម៉ៃអូនមកធ្វើអីទាំងតក់ក្ហល់អញ្ចឹងណាគណៈពេលដែលនឹងម៉ៃបានជុំនិទិនមុនហើយចាអញ្ចឹងក៏ នៅពេលដឹងក៏ចងសេះសុបុលហើយក៏ទៅអង្គុយទីក្រមដងស្្វាយចាអឺនាងម៉ៃបានបង្ហាញពីអារម្មណ៍របស់ខ្លួនដែលធ្លាប់មានចំពោះយតហើយម្យ៉ាងទៀតនាងក៏បានកត់សម្គាល់លើពេលស្ថានភាពនៅពេលទៅលើស្ថានភាពរបស់យតពេលទៅទទួលបូពីសំណល់ភូមិវិញហាក់ដូចជាសັດស្ណារជាមួយនាងតែបែជាទៅដឹងជុំទិសស្លានវិញចឹងអញ្ចឹងនៅពេលដែលតដល់អង្គុយសម្ដែងសម្រាប់គ្នាចឹងទៅនាងម៉ៃនេះក៏បានបង្ហាញពីអារម្មណ៍របស់ខ្លួនថានាងម៉ៃប្រាប់យតថាចង់ទៅបូសហើយ បានចឹងទៅយ័តក៏បានសួរនាំពីបញ្ហាដែលនាងម៉ៃនិយាយនេះចានាងម៉ៃក៏បានប្រាប់ថាពីមុនមកនៅពេលដែលបងត្រឡប់ពីសមរភូមិនោះហាក់ដូចជាស័ក្តិសានជាមួយនឹងនាងណាស់ក៏ថាឥឡូវនេះហាក់ដូចបានជាពឹងពោចាក់ទុំចូលទៅដល់ជន្ទ្រាស្រែនចាអញ្ចឹងបានយ័តបង្ហាញពីអារម្មណ៍របស់ខ្លួនដែលមានចំពោះនាងម៉ៃក៏ដូចជាចំពោះជន្ទ្រាស្រែនចាយ័តបានប្រាប់ពីបំណងរបស់ខ្លួនក្នុងការរົບអានាងដែលខុសផ្លាយពីជន្ទ្រាស្រែនហាក់ជាយាមពន្យល់ឲ្យនាងយល់ពីបញ្ហានេះ យកប្រាក់ទាំងម៉ៃយល់ច្រឡំមកការពិតទៅគេឆ្ល lãi អឺនាងម៉ៃនឹងដូចរອບអានាងម៉ៃដូចជាបងប្អូនអញ្ចឹងចំណាយជំនឿស្រែនគឺឆ្ល lãi ក្នុងនាមជាគូអនាគតចាអញ្ចឹងក្តីឆ្ល lãi នេះមិនមែនបាននិយាយថាចេះតែឆ្ល lãi ឲ្យដកចិត្តវិញបានព្រាមទេចាគឺជាបំណងរបស់យតតាំងពយុមកឲ្យតាដកតាំងពាកបណ្ណផ្សាររបស់លោកគ្រូមកម្លេះចាអញ្ចឹងអឺបន្ទាប់ពីបានស្ដាប់យតឲ្យនាងម៉ៃ ជល់ស្រោបក្នុងការទទួលយកយោតជាបងធောថែមទាំងបានជូនពរយោតនឹងជាទិសសារានទៀតផងខ្ញុំបានតែថានាងម៉ៃមិញមានបំណងទៅបុសហ្អេក៏តាមមានបំណងទៅបុសដូចព្រោះសិនបើនាងបុសដោយយកអាបញ្ហាធောអានេះសាសនានេះធ្វើជារបាំងការពីរអារម្មណ៍របស់ខ្លួនចឹងវាមិនត្រូវទេចឹងយោតក៏បាននិយាយពន្យល់ណែនាំថាបើសិនជាអូនបុសឥសិទ្ធិចិត្តក្នុងសាសនាវាជារឿងដ៏ល្អទេក៏ប៉ុន្តែ បាទយកសាសនាមកទ្វេលបាយសម្រាប់បတ်បងរ៉ោរបស់គូនអញ្ចឹងមិនមែនជារឿងដែលធ្វើទៅទេចា៎អញ្ចឹងបើយកសອບគ្រប់ទៅថាខ្លួនស្រឡាញ់នឹងម៉ៃគឺដូចជារ៉ោបានដូចជាបងប្អូនអញ្ចឹងហើយចំណែកជារសានគឺដូចជាអឺស្ត្រីជាក្នុងរឿងជួយជីវិតទៅណាអញ្ចឹងនឹងម៉ៃក៏បានយល់ពីបញ្ហានឹងហើយនឹងម៉ៃក៏ព្រមទទួលអ வை ដែលជាបំនាំរបស់យោតហើយក៏ជួនប៉ុនអ្នកតាំងពីទៀតផងចា៎អូខេតោះអញ្ចឹងយើងចូលទៅឆាទី17ឆាទី17 អុកញ៉ាព្រមឫស្សីបានប្រាប់តើនាយោយកពីការប្រកែករបស់ជឿសែនចំពោះការស្អីតណ្ដឹងរបស់យော့អញ្ចឹងបាននេថាយော့បានពឹងពអុកញ៉ាព្រមឫស្សីឲ្យចូលតណ្ដឹងជឿសែនចូលតណ្ដឹងមកលើកប្រកែក2លើកប្រកែក3លើកប្រកែកនៅតែប្រកែកតែមិនបាននេថាពេលទៅចូលទៅដិញដាច់ក្បាត់អីកន្ទុយណាជឿសែននៅតែទទួលរយៈតេអញ្ចឹងជឿសែននៅតែសាតតអញ្ចឹង ក៏បន្តដល់ពេលនិយាយពីការស្អីទៅដល់ពេលណាទិដ្ឋវិសាអត់ទទួលចត់ដូចថាទទួលយកម្បានអញ្ចឹងណាបរិស័ទអញ្ចឹងណាហើយអង្គញាប្រមសិរីបានបញ្ជាក់ថាបណ្ដាមកពីបัญហាវណ្ណភៀបដែលជុំទិសសែននៅប្រកាំងអតីតកាលរបស់យតអញ្ចឹងបានន័យថាជុំទិសសែនថាជានៅប្រកាំងអតីតកាលអតីតកាលរបស់យតឲ្យទៅបានជាជុំទិសសែននឹងមិនព្រមទទួលចត់ចាអញ្ចឹងធ្វើឲ្យមានការចំទាស់មួយលឺពីរលឺបីលឺអញ្ចឹងណាទៅតែដឹងម្ដងទៀតនៅតាមមិនព្រមដែរ អឺយតបានអស់សង្ឃឹមទេចំពោះការប្រកែករបស់ជាសិស្សនេះអឺហើយថែមទាំងបានសន្យាជាមួយអង្គញាភូមិស័យថានឹងរកវិធីដើម្បីដោះស្រាយបញ្ហានេះផងអញ្ចឹងយល់ថាអត់អីឯស្រែនចាំមើខ្ញុំនឹងរកវិធីយ៉ាងណាឲ្យស ائل ទទួលយកបញ្ហានេះបានចាអញ្ចឹងគាត់បានចាត់ឲ្យមានការរៀបចំពិធីបွန်រំលឹកគុណគ្រូអឺដោយមានដាក់តាំងរូបសម្ណាក់ពុទ្ធបដិមានិងរូបសម្ណាក់ដជុំមាសនៅក្នុងអាសនៈរោងបွန်និងបានអញ្ជើញជំទាវស្រែនចូលរួមជាកិត្តិយសក្នុងពិធីបွန်ទៀតផង បានន័យថានៅពេលដែលស្រែនបកែកមកលោកពីលោកអញ្ចឹងដូចជយតមិនអស់សង្ឃឹមនេះបកែកចិត្តបកែកទៅបកាសសំខាន់សក្កិព្យាជីមគង់បានសម្រេចអញ្ចឹងបានលោកតែងតានិយាយលេងថាមកប្រុសបើសិនជាស្រឡាញ់ស្រីណាម្នាក់សមអិច្ចអនុវត្តកូកា3មុខក្រាស់ដៃលหัสចិត្តកុំតែពេលខ្លះចិត្តបិសណាអត់បានទេគុនអញ្ចឹងអឺជំទាវស្រែនបកែកតែយត មិនអស់សង្ឃឹមនឹងបញ្ហានេះទេយតបានចាត់ឲ្យមានការរៀបចំពិធីបន់រំលឹកគុណគ្រូ mon រំលឹកគុណគ្រូឲ្យមានដាក់តាំងរូបសម្ណាក់ពុទ្ធបដិមារូបសម្ណាក់ទេវមាសនៅក្នុងអាសនៈរូបបន់នោះទេហើយក៏បានអញ្ជើញជាទីសែនមកចូលរួមក្នុងពិធីបន់នឹងដែរអញ្ចឹងតើមានអ្វីនឹងកាត់ឡើងសម្រាប់បញ្ហានេះចាស់តោះឥឡូវសូមមើលទៅឆាកទី18គឺជាឆាកបញ្ចប់ហើយចា៎ ចិត្តវិស័យមានការពិបាកចិត្តដោយសារយតបានពឹងពះចាស់ទុំឲ្យចូលស្អីតដឹងមកលើកពីលើកនេះកន្លែងនេះចិត្តវិស័យបង្ហាញពីអរំរបស់ខ្លួនណាណាពិបាកចិត្តយតពឹងពោចាស់ទុំឲ្យចូលតដឹងនាងមកលើកពីលើក3លើកចូលតដឹងហើយនាងមិនអាចទទួលយកបានដោយសារអតីតកាលរបស់យតជាក្មេងកំប្រាជាកូនចិត្តជាភេតតិកអាណាតា ត្រូវបានប្តីរបស់គាត់យកមកចំចំជាបើកព្រាកចាត់ទុកជាសោះចំណិតរបស់ប្តីឬក៏ជាអាចជាបើកព្រាកក្នុងផ្ទះជាក្មេងបំរើនៅក្នុងផ្ទះហូចអ៊ីចឹងបើសិនមកជាទូសែនទទួលវាហាក់ដូចជាប៉ះពອດដល់កិត្តិយសរបស់ជំទាវណាឬក៏អាចគាត់ថាអឺប៉ះជាអាចសោះរបស់ប្តីខ្លួនឯងក៏ទៅទទួលយកហីវាមិនសមណាគាត់ថាវាមិនសមអញ្ចឹងហើយបានជាជំទាវទូសែនគាត់ចេញតែប្រកាសបើលើកទៅពីលើណាជំទាវប្រកាសដោយសារនៅប្រកាសទតិការបស់យော့ បាទជំទៀតព្រមទទួលហាក់ដូចជាមិនសមតម្ងន់សោះអញ្ចឹងអរិទ្ធកានេះវាធ្វើឲ្យមនុស្សម្នាក់គិតថាភាពសំរំភាពសំសូនគឺវាមិនអាចកាត់ឡែកបានចាថ្ងៃពិធីមកដល់ជំទៀតសាយនិងបរិវារក៏បានចូលរួមចាអញ្ចឹងនៅពេលដែលពិធីមកដល់ជំទៀតសាយក៏បានរៀបចំសំរពារខារខារដើម្បីទៅចូលរួមពិធីបុណ្យរបស់យតណាហើយគណៈពេលដែលជំទៀតកំពុងថ្វាយបង្គំប្រពុត្ររបស់នឹងព្រូបសំណៈតជោមាសយតបានសູ່នំពីប្រភពនៃឈើដែលយុទ្ធឆាកនោះឲ្យប្រាប់ ហាជាកម្មចន្ទដារកម្មក្រោមផុតនៃព្រះជន្ទាវដែលធ្លាប់ឡើងចររាល់ថ្ងៃចောင်းនយាយថានៅពេលដែលជន្ទាវផ្សាយកំពង់ទៅឆ្វាយបង្គំរូបសំណាក់ពុទ្ធរូបក្រិចរូបសំណាក់នៃជូមិសដេចយោក៏បានសួរនាំពីការដែលជន្ទាវផ្សាយកំពង់ឆ្វាយបង្គំនេះសួរថាជន្ទាវផ្សាយកំពង់ធ្វើអីហើយចឹងជន្ទាវក៏ប្រាប់ថាកំពង់ទៅឆ្វាយបង្គំរូបសំណាក់នឹងពុទ្ធរូបសរៈពុទ្ធបដិមារូបសំណាក់នៃជូមិស ក៏ទៅសួរនោមចឹងហើយតែជួយយោតសួរអញ្ចឹងលោកចំទៀងអឹងថាឫកសម្ណានធ្វើមកពីអីអត់ទេចំទៀងប្រាប់ថាទោះបីថាយោតប прав ក៏អឹងថាធ្វើមកពីឈើដែរហើយអញ្ចឹងអឹងថាឈើមានប្រភពមកពីណាអត់ទេចំទៀងសានថាអត់ដឹងទេទោះបីថាយោតយកទៅលៀបថ្នាំឬអីស្អាតស្អាងស្អាតយ៉ាងណាក៏នៅតែនៅតែអឹងថាមកពីធ្វើមកពីឈើក៏ប៉ុន្តែមិនដឹងពីប្រភពនៃឈើនេះទេអញ្ចឹងយោតក៏ប្រាប់ថាឈើនេះ គឺជាកម្មចម្ដားកម្មក្រោមផុតនៃផ្ទះជំទាវដែលធ្លាប់ឡើងជន់រាល់ថ្ងៃព្រឹកល្ងាចកាលនេះចង់បញ្ជាក់ថាម៉េចកូនឈើកម្មចម្ដားមកផ្ទាំងនៅពេលដែលយើងធ្វើជាកម្មចម្ដားយើងឡើងជន់រាល់ថ្ងៃព្រឹកល្ងាចມັນឲ្យតម្លៃអីបើយើងជន់នឹងបាត់ជើងបើថាយើងឲ្យតម្លៃក៏ប៉ុន្តែនៅពេលដែលយកឈើនេះទៅឆ្លាក់ជារូបពុទ្ធបដិមា រូបជាទីសការៈក៏សត្វទៅបង្គំយ៉ាងណាមិញទៅជោគយតចង់បច្ចៈពីអីអតីតកាលរបស់មនុស្សវាគ្រាន់តែជាសមោលទេតែបច្ចុប្បន្នកាលរបស់មនុស្សគឺជាការពិតអតីតកាលរបស់យតគ្រាន់តែជាគ្មានក្ពព្រាអនាថាម្នាក់ជាកូនជនជាតិភៀតតែម្នាក់ដែលគេមិនអើតម្លៃក្នុងសង្គមទេ តែបច្ចុប្បន្នកាលយតមិនមែនចឹងទៀតទេយតគឺជាមនុស្សម្នាក់ដែលមានសមត្ថភាពយតគឺជាមនុស្សម្នាក់ដែលមានកត្យោជយតគឺជាមនុស្សម្នាក់ដែលជាតំលៃសំខាន់សម្រាប់ជាតិជាមេតបដល់សុខសានរបស់ជាតិដែលនាំមកនូវជ័យជម្នះក្នុងការកម្ចាត់សត្រូវមិនថាសត្រូវខាងមុខមិនថាសត្រូវខាងក្នុងទេចឹងការរើសអើងរបស់ជាតិសាសន៍គឺវាហាក់ដូចជាខុសកັບកណ្ដតិតការបស់មនុស្សត្រូវគាត់ថាអតីតកាលគ្រាន់តែជាសមម តែបច្ចុប្បន្នការរបស់មនុស្សគឺជាការពុតអញ្ចឹងត្រូវតែជាហេតុទៅទូស្គាល់ការពុតការរើសអើងមិនមែនធ្វើឲ្យមនុស្សរស់នៅដោយសុខដុមរមនាជាមួយគ្នាទេសុខដុមនីយកម្មការកាត់បន្ថរសារមនុស្សកាត់បន្ថយគ្រប់ទម្រង់នៃការរើសអើងដោយករណីដូចយោនជំទាវសាអញ្ចឹងបើមិនជាជំទាវសាណត់តែរើសអើងតទៅទៀតមិនប្រង់តទៅយោនសុខឋាននៃរើអ្វីកាត់ឡងតទៅទៀតពោលយោនចិញ្ចឹមចិត្តឲ្យថានឹងតំណជំទាវសាឲ្យបាន ជំទាវសាននៅតែបកកាយសុថានឹងវាបែកកាត់ឡើងអាចទប់អារម្មណ៍ខ្លួនឯងឈ្នះទេជំទាវសាននឹងក៏មានអារម្មណ៍លើដូចជော့ដែរក៏ប៉ុន្តែនៅពេលនេះដោយសារតែបញ្ហាវណ្ណភិបនឹងធ្វើឲ្យជំទាវសានត្រូវដកឆ្ងាយដកខ្លួនឆ្ងាយពីដូចយော့បន្តិចអញ្ចឹងនៅពេលដូចយော့យកកម្មចដាយកមកឆ្លាក់ជារូបសម្ណាក់គូចិត្តិសការៈនេះជំទាវសានបែរជាថ្លៃសង្គមអញ្ចឹងមែនទេថាជំទាវសានថ្លៃសង្គមកម្មចដាខ្លួនហ្នឹងមិនមែនទេឈើនេះ ត្រូវបានគេច្នៃរួចហើយដូចជាជยอดអញ្ចឹងពីមុនមកគ្រាន់តែជាដុំថ្មម្ដុំតែដុំឥឡូវច្នៃទៅជាដុំពេជ្រដែលមានតម្លៃចាអូខេអញ្ចឹងជាទ្រេសរ៉ែនយល់ពីបំណងរបស់យອດឲ្យកបភ្ជាប់លិខឡើងរឹសអើងឲ្យប្រងទៅទួលយອດជាស្វាមីទៅអញ្ចឹងបរិយាយថានៅពេលដែលយອດប្រាប់ពីប្រភពនៃឈើឲ្យជាទិសថាម៉េចអូយອດផ្ចាញ់ខ្ញុំហ៎ជាទ្រេសរ៉ែនថាថានេះមិនមែនអឺយອດប្រាប់ថានេះមិនមែនជាការផ្ចាញ់ចាទេការពិតទៅនេះគឺ ចុងអជិលសាននឹងថាមនុស្សអតីតកាលរបស់មនុស្សវាជារឿងមួយផ្សេងបច្ចុប្បន្នកាលរបស់មនុស្សវាជារឿងមួយផ្សេងប្រសិនបើចាំពីនៅតែប្រកាន់អញ្ចឹងការរសនៅរបស់មនុស្សសង្គមអត់ទទួលបានក្តីសុខទេទាំងផ្លូវកាយទាំងផ្លូវចិត្តចា៎វាធ្វើឲ្យមនុស្សកាន់តែរស់នៅកាន់តែឆ្ងាយពីគ្នាធ្វើឲ្យការរើសអើងកាន់តែកើតមានឡើងហើយបើការរើសអើងកាន់តែកើតមានឡើងហើយសង្គមមនុស្សកាន់តែវឹកវរហើយចា៎អូខេអញ្ចឹងគឺទីបំផុតល្បិចនេះធ្វើឲ្យនយោយយត យកឆ្នះជំទាវសានបានលែងកឹតអតីតកាលសលែងកឹតអតីតកាលបើព្រាវលែងកឹតអតីតកាលទៅដល់ក្មេងកុព្រីអណថាកឹតពីបច្ចុប្បន្នកាលគឺយុវជនរបស់ជាតិយុវជនដើមាននំឡាយសម្រាប់ប្រទេសជាតិយុវជនដើមានលក្ខណៈសម្បត្តិគ្រប់គ្រាន់សម្រាប់ប្រទេសជាតិចា៎នេះគឺជាអវ័យដែលជាអង្គការបណ្ដានិពន្ធក្នុងការបញ្ចប់រឿងមួយ ដោយតំកល់នៅផលបយោជសុតិធិនិយមសម្រាប់ព្រឹត្តិបានអនុសិស្សចាទៅពេលដែលយើងឃើញតួអងជួបគ្នាទៅយើងក៏ថាអូល្អតាចាអូខេតោះអញ្ចឹងគឺយើងបានសង្ខេបចប់សពគ្រប់បើកូនណាសម្រាប់ទាំង18ឆាកដែលយើងបានរៀនសុខកន្លងមកនេះឥឡូវយើងចូលទៅសំណួរពង្រឹងពុទ្ធិកតិកកូនណាតើតាគ្រូចង់និយាយពីអីតោះអូខេឥឡូវកូនកូនមើលតើខ្ញុំសារសំខាន់នៅក្នុងឆាកទី15 16និង17និយាយពីអីខ្លឹមសារសំខាន់នៅក្នុងឆាកទី15 ទី16ទី17នាយកពីអវ័យចា៎អូខេតោះឥឡូវកូនមើលបន្តិចមកឆទី15នាយក2ការរៀបចំទទួលស្វាគមន៍យោតពីសំណាក់ជន្ទ្រិសានពេលយោតត្រឡប់ពីសមភូមិវិញអញ្ចឹងនៅពេលដែលយោតត្រឡប់ពីសមភូមិវិញជន្ទ្រិសានបានចូលទៅបានទៅស្វាគមន៍ទទួលទទួលហើយដោយថែមទាំងជូនវត្ថុអនុស្សាវរីយ៍ផងដូចជាអីស្រោមខ្នាយប៉ដិនដូចជាក្រមាចរជាយហើយនៅពេលដែលជូនវត្ថុអនុស្សាវរីយ៍ឲ្យជន្ទ្រិសាន អ uh, ើក <laughs> <c> ៏មានបំណងមួយទៀតគឺចង់រកភរិយាឲ្យយតក៏តែយតបតិសេតហើយយតប្រាប់ថាកុំឲ្យនិយាយពីរឿងនឹងអីសូមឲ្យទុកនិយាយទៅពេលក្រោយទៅព្រោះបើសិនជាដឹងទៅជុងការក៏ជំទ iesa មិនអាចទៅដឹងឲ្យដែរព្រោះគេប្រាប់តែមិនគេលួចបានសម្លាក់លួចគេបានលួចសម្លាញ់សេម្ដីនៅខែហើយស្ត្រីបើនៅឆ្ងាយឆ្ងោជើងមេឃតែបើនៅជិតជិតបង្កាយនឹងឯងចាអញ្ចឹងក៏ជំទ iesa ក៏បានរៀបចំជប់រៀបអសតតនឹងជ័យចំណេះរបស់យតទៅ ជត្រាទី16និយាយពីការភ្ជាប់លឹករបស់នាងម៉ៃនៅពេលដឹងថាយោត្រូវឆ្លលាញ់ជាមួយទាសរ៉ែនជាគូអនាគតហើយឆ្លលាញ់នាងជាបងស្រីចាស់ចឹងឯងថាដំបងគឺខឹងដល់ហាក់ដូចជាអន់ចិត្តខ្លួនឯងក៏គិតថាដូចគ្រូនិយាយលេងចឹងឆ្លលាញ់អេទៅទៅដឹងប៊ីក៏តែគ្រាន់តែជាការគិតរបស់នាងម៉ៃឯងពូននាងម៉ៃលុយឆ្លលាញ់ចោតដល់ពេលយោត្រឡប់ពីសមរភូមិវិញក៏សាប់ទៅសាប់ថាដូចជាឃើញសតស្ដាលជាមួយនឹងនាងខ្លាំងវាដូចជាគិតថាយោនឹងចាប់ចិត្តជាមួយនាង ក៏ប៉ុន្តែបើជាឲ្យចាស់ទុំពឹងបោះចាស់ទុំឲ្យចូលទៅទៅដល់ជំទាវស្រ াইন វិញអញ្ចឹងនេះគឺជាកត្តាមួយដែលនាងម៉ៃយល់ច្រឡំក៏ប៉ុន្តែក្រោយមកតាមការរៀបរပ်ប្រាប់របស់យតពីអារម្មណ៍របស់ខ្លួនចំពោះនាងម៉ៃក៏ដោយចារម្មណ៍របស់ខ្លួនចំពោះជំទាវស្រ াইন នោះណានាងម៉ៃក៏យល់ពីស្ថានការណ៍យល់ពីស្ថានការណ៍ហើយក៏ប្រំទទួលឲ្យវិញដែលជាគំនិតរបស់យតនាងខ្លាចទៅជាប្អូនធាត់របស់យតហើយក៏ជូនព ជូនប្អូនដល់នឹងម៉ៃអញ្ចឹងប្អូនដល់យោតនឹងជំទាវសរានតិផោះចា៎អូខេតើលេខឆាទី17និយាយពីការរៀបចំកលល្បិចរបស់យោក្នុងការលុបបំបត្តិការរើអើងវិនាធភាពរបស់ជំទាវសរានអញ្ចឹងយោតក៏ថាអីហេះតដឹងມັນបានក៏ថាมันអស់សង្ឃឹមនៅតែធ្វើជាបន្តបន្តអញ្ចឹងយោតបានរៀបចំកលល្បិចមួយគឺចាត់ឲ្យមានការរៀបចំពិធីបុណ្យរំលឹកគុណគ្រូ រៀបចំបរិល័តគរងគ្រូនេះដល់មានបញ្ហាអ្វីកើតឡើងនៅក្នុងនោះគឺបានប្រាប់ហើយនៅអូខេតោះអញ្ចឹងយើងចូលទៅអឺសំណួរទី2តើយោតបានរៀបចំកលបិយយ៉ាងដូចម្ដេចក្នុងការលុបបំបត្តិការរើសអើងវណ្ណភិយរបស់ចន្ទ្រេសរ៉ែនអញ្ចឹងយោតបានរៀបចំកលបិយដូចម្ដេចចំពោះការរើសអើងវណ្ណភិយរបស់ចន្ទ្រេសរ៉ែនបើអាចយោតទៅវាយទៅទៅសំណលរបស់ចន្ទ្រេសរ៉ែនបើអាចយោតទៅអង្គវលុនទូ ឬក៏ផាជីយតធ្វើអីមួយផ្សេងតោះសូមមើលចម្លើយទាំងអស់គ្នាចុះអូខេយត់បានរៀបចំจัดឲ្យមានការរៀបចំពិធីបំលលឹកគុណគ្រូដោយจัดឲ្យមានមនុស្សទៅលួចយកកម្មចម្ដားកម្មក្រំផត់និទាជុំទាសរ៉ែនមកឆាក់ជារូបសំណាក់ប្រពុទ្ធរូបនិងរូបសំណាក់នៃជុំវៀសហើយយកទៅដាក់តាមក្នុងអសនៈរោងប៉ុនពេលជុំទាសរ៉ែនទៅចូលរួមក៏បានថ្វាយបង្គំเติបយត់ប្រាប់ពីប្រពុទ្ធនៃជើដែលយកទៅឆ្លាក់រូបជារូបសំណាក់ទាំងនោះដើម្បីឲ្យស្រ៉ែនបានយល់ពីអតីតកាលនិងបច្ចុប្បន្ន នេះបរិយថានៅពេលដែលយອດប្រាល្បិចនឹងអាល្បិចនេះក៏មិនសូវល្អដែរតលួយយូកម្មចារាគេក៏ប៉ុន្តែដល់3តុបស្កាត់តម្រងនៅការើអើមួយដាច់ខាតត្រូវតែធ្វើអញ្ចឹងតលួយយូកម្មចារាយកមិនឆ្លាក់ជារូបពុតបដិមាអាកម្មចារាតើគេយកអាកម្មក្រោមផត់ទៀតណាគេឡើងចង់រត់ថ្ងៃក៏ប៉ុន្តែខ្លួនឯងទៅលួចយកមកហើយជាទិដ្ឋភាពថាអឺអញ្ចឹងបາງថ្ងៃមុនបាត់ចារាមកកម្មនឹងអាណាលួចໄວចាហូចដល់ពេលអញ្ចឹងហើយក៏ យើងមកឆ្លាក់ទៅក៏សត្វតែផ្សារសង្គមគ្រប់គ្នាឃើញទេកុំអាត័យតការបស់មនុស្សប្រៀបដូចជាពេជ្រដែលមិនតាន់ច្នៃអញ្ចឹងពេជ្រដែលមិនតាន់ច្នៃគ្រាន់តែជាដុំថ្មមានពលិរមួយទេតែដល់ពេលយកតែច្នៃទៅជីវៈកោបអតិច្នៃទៅវាធ្វើឲ្យខ្ល้ายជាត្បូងដែលមានតម្លៃមហាសាលមនុស្សគាត់អញ្ចឹងដែរបើមិនតាន់ច្នៃទេមនុស្សនឹងមិនអាចខ្ល้ายទៅជាមនុស្សដែលមានតម្លៃទេដល់រាប់ថាច្នៃដូចជាទេជុំវិទ្យុជាន់អញ្ចឹងច្នៃហើយខ្ល้ายទៅជាបុគ្គលម្នាក់ដែលសំខាន់សម្រាប់ទេចិត្តអញ្ចឹង ត្រូវទទួលស្គាល់ពីអ្វីដែលជាការពិតនេះចា៎អូខេតោះឥឡូវយើងបានទៅសន្និសុធហើយអស់ហើយកូនចូលមកកិច្ចការផ្ទះបន្តិចនិកូចង់និយាយពីអីណោះចូលបងប្អូនធ្វើការរៀបរាប់ពីសកម្មភាពទូអង្គខ្លះៗនៅក្នុងឆាកទី18រួចធ្វើការសន្និដ្ឋានទៅលើសវវិធាននៃការបញ្ចប់រឿងនេះផងអូខេតោះអញ្ចឹងយើងរៀបរាប់ពីសកម្មភាពទូអង្គខ្លះឆាកទី18មានណាខ្លះមិញមានយោតមានន័យមួយសំខាន់ជាងគេហើយហើយនឹងមានបន្តបបន្សំមក ព្រោះជាក្រុមអ្នកចំណិត្តនៅជាមួយជនតិស្រែនក៏ដូចជាក្រុមចំណិត្តរបស់អឺនឹងជត់ហើយយើងរៀបរាប់សកម្មភាពនឹងខ្លះមកហើយក៏យើងធ្វើការសន្និដ្ឋានជាមួយសវនវិធាននៃការបញ្ចប់រឿងតើសវនវិធាននៃការបញ្ចប់រឿងនេះធ្វើឲ្យអ្នកអនុសាសនាយ៉ាងម៉េចដែរនៅក្នុងពេលដែលទូអង្គម្នាក់ខ្មែរទូអង្គម្នាក់រៀងវេចំណាស់ជាងតិចក៏តែយើងក៏មិនប្រកាសទេកូនណាមិនប្រកាសទេព្រោះនៅពេលហ្នឹងជនតិស្រែនអាយុទៅ28ឆ្នាំហើយដោយឡែកអឺ ជាទូទៅវាហាក់ហាក់ជាមួយនឹងស្ស្អាតសម្អាងចឹងហាក់ជា40ជាងនរនេះចាអូខេអញ្ចឹងក៏យើងគិតថាខសលវិធីនៃការបញ្ចប់រឿងនេះធ្វើឲ្យប្រិយមិត្តអ្នកអានអ្នកសិក្សាមានអារម្មណ៍យ៉ាងម៉េចដែរកូនអាចបង្ហាញពីឆន្ទៈរបស់ខ្លួនជុំវិញការបញ្ចប់រឿងនេះចាអូខេចាអញ្ចឹងគឺយើងបានចប់អានកូនណាការសង្ខេបរឿងនេះគឺចប់ហើយហើយដល់ពេលពលិយដែរអញ្ចឹងអ្វីដែលអ្នកគ្រូចង់បានគឺសូមអគុណច្រើនសម្រាប់ការតាមដានសិក្សាក្នុងការបង្រៀនរបស់អ្នកគ្រូចា ជិបស្គើសូមជួយរិទ្ធគនក្នុងស្ថាបនារកាយលំអរកអ្វីដែលជាកង្វះខាតនៅគូក៏ថាមិនប្រកាសថាអ្នកគចេះទាំងអស់មិនប្រកាសថាអ្វីនៅគបងរិទ្ធសិទ្ធិត្រូវទាំងអស់ទេជួនកាលអាចបះពពោតឲ្យប្រកាសនិងមួយសូមជឹងមេត្តាអធិស័យផងហើយសូមប្រាប់ជាឲគងគសុសនសិសធំមួយយកប្រទេសយកសពស្បជាប់ទៅនឹងការអនុវត្តយកទិសស្័យស្បជាប់ហើយចេះប្រើឲ្យនៅគនមានឱកាសដែលជាគុនប្រយោជន៍សម្រាប់ខ្លួនឯងនិងប្រទេសជាតិចាអរគុណច្រើនសូមជុកគ្នានៅបងការទៀតចាជម្រាបលាចា